ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលដឹកនាំក្រុមការងារបច្ចេកទេសក្រសួងចូលពិនិត្យវឌ្ឍនភាពការងារគម្រោងសាងសង់កំពង់ផែដងទង់ក្រុងខេមរភូមិន្ទនៅថ្ងៃប្រហ័ស9រោចខែជេឆ្នាំខាចក្រភាសាពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី23ខែមិថុនាឆ្នាំ2022ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹកនាំក្រុមការងារបច្ចេកទេសក្រសួងអញ្ជើញចូលពិនិត្យវឌ្ឍនភាពគម្រោងសាងសង់កំពង់ផែដងទង់ក្រុងខេមរភូមិន្ទដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំក្រសួងអាជ្ញាធរដែនដីនិងភាគីពាក់ព័ន្ធផងដែរសូមជម្រាបជូនថាកំពង់ផែនេះជាកំពង់ផែខ្នាតមធ្យមមានទំហំ115ម៉ែត្រគុណនឹង 16.5 ម៉ែត្រសាងសង់ឡើងសម្រាប់បម្រើដល់នាវាចរក្រោមកិច្ចព្រមព្រៀងបណ្ដោយឆ្នេរសមុទ្រប្រទេសកម្ពុជាវៀតណាមនិងថៃនិងសម្រាប់នាវាដឹកទំនិញកសិផលមកពីបណ្ដាខេត្តមួយចំនួននៅប៉ែកពាយ័ព្យប្រទេសដែលរួមមានដូចជាខេត្តបាត់ដំបងខេត្តប៉ៃលិនខេត្តពោធិ៍សាត់បន្ទាយមានជ័យឧត្តរមានជ័យព្រមទាំងបម្រើដល់ការនាំចូលទំនិញពីប្រទេសវៀតណាមនិងថៃផងដែរកំពង់ផែនេះគ្រោងនឹងបញ្ចប់ការសាងសង់ជាស្ថាពរនិងសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការនៅក្នុងចុងឆ្នាំ2022នេះ